បាទសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតដែលចូលទស្សនាវីដេអូខ្ញុំបាទទាំងអស់គ្នាជាទីមេត្រីបងប្អូននេះរូបភាពដែលខ្ញុំកំពុងតែថតបង្ហាញចែកជូនដល់បងប្អូនទាំងអស់គ្នាបានឃើញនេះគឺទិដ្ឋភាពនៅខាងព្រែកចំណោមមកឃុំចំណោមស្រុកមង្គលបរិយាខេត្តបន្ទាយមានជ័យទិដ្ឋភាពនេះពេលបច្ចុប្បន្នគឺស្ងាត់ជ្រាបតែម្ដងបងប្អូនបាទជាងវីដេអូនេះខ្ញុំថតនៅថ្ងៃទី21បងប្អូន21ខែមិថុនាឆ្នាំ2024អញ្ចឹងវីដេអូនេះខ្ញុំបញ្ចេញឲ្យបងប្អូនទាំងអស់ទស្សនានៅថ្ងៃទី22ដែលសារខ្ញុំថតច្រើនធ្វើអត់តាន់អញ្ចឹងបងប្អូនបាទអញ្ចឹងនេះគឺទិដ្ឋភាពខាងព្រៃចំណោមជាកន្លែងដែលបងប្អូនយើងបងត្រីបោយត្រីគឺត្រូវខ្លាំងបានច្រើនច្រើនហ្នឹងហើយមានលក់ត្រីឆ្អើរត្រីនេះគឺនៅទីតាំងនេះបងប្អូនបាទអញ្ចឹងនេះពេលបច្ចុប្បន្ននេះក៏ស្ងាត់ជ្រៀបបងប្អូនសានមានអីហើយស្រែស្រូវក៏អត់ទាន់មានជាធ្វើបានដោះអីដែរបងប្អូនសានមានទឹកអត់មានអីអញ្ចឹងខ្ញុំមកថតបង្ហាញទិដ្ឋភាពនៅទីតាំងនេះចែកជូនដល់បងប្អូនទាំងអស់នេះទស្សនាហើយខ្ញុំនឹងធ្វើដំណើរឆ្ពោះទៅខាងបាទនៅខាងទីប្រជុំជននៅខាងឃុំចំណោមនៅផ្លូវជាតិលេខ160នោះខ្ញុំមកថតទិដ្ឋភាពតាមផ្លូវរហូតចែកជូនដល់បងប្អូនទាំងអស់គ្នាទស្សនាខ្ញុំធ្វើដំណើរដោយរថយន្តបាទខ្ញុំនឹងថតទិដ្ឋភាពបាទជាមួយរថយន្តខ្ញុំធ្វើដំណើរថតទិដ្ឋភាពតាមផ្លូវមើលអំពីស្ថានភាពផ្លូវក៏ដូចជាទេសភាពសងខាងផ្លូវនេះពេលបច្ចុប្បន្ននេះចែកជូនដល់បងប្អូនទាំងក្នុងនិងក្រៅប្រទេសបានទស្សនាផងដែរហើយផ្លូវនេះអាចធ្វើដំណើរទៅដល់ខាងបាទសាយសមរបងប្អូនបាទយើងធ្វើដំណើរទៅត្រង់មកខាងមកខាងស្ដាមដៃនេះគឺទៅត្រង់រហូតដល់ខាងភូមិសាយសមរឃុំចំណោមស្រុកមង្គលបរិយាខេត្តបន្ទាយមានជ័យដែរបងប្អូនបាទឥឡូវខ្ញុំនឹងថតបង្ហាញទិដ្ឋភាពឡានពងឈប់ខាងក្រោមបាទទិដ្ឋភាពតាមឡានរហូតចែកជូនដល់បងប្អូនទាំងគ្នាទស្សនារហូតដល់ខាងផ្លូវលេខ106បាទគឺផ្លូវទៅខាងជិតវត្តព្រៃពាត់ចំណោមហ្នឹងបងប្អូនបាទឥឡូវទស្សនារូបភាពដែលខ្ញុំថតបង្ហាញដែលមានរូបភាពបាទជាបន្តបន្ទាប់ដូចតទៅបាទ